បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយនឹងព័ត៌មានមួយមានចំណងជើងថាច្បាស់ហើយតម្លៃច្រៀង 20,000 ដុល្លារតាន់ច័ន្ទសីមានៅក្នុងកម្មវិធីមង្គលជប់លៀងនិងខួបកំណើតកាលពីពេលថ្មីៗនេះមានការលេចលឺមកហើយពីតម្លៃច្រៀងនៅក្នុងកម្មវិធីជប់លៀងខួបកំណើតនៅមង្គលការដែលតារាចម្រៀងប្រចាំផលិតកម្ម Galaxy នៅវត្តរាតាន់ច័ន្ទសីមាស៊ីថ្លៃម្ដងម្ដង 20,000 ដុល្លារនោះក្នុងនោះដែរនាយកគ្រប់គ្រងផលិតកម្មខាងលើនេះគឺលោកយឹមតាស្រង់ក៏បានបញ្ជាក់រួចហើយតែថាការលេចលឺនេះគឺជាការពិតតម្លៃ 20,000 ដុល្លារនោះខាងក្រុមហ៊ុន Galaxy នៅវត្តរាគឺជាអ្នកកំណត់តម្លៃដ៏ស័ក្តិសមនិងប្រជាប្រិយភាពរបស់តន់ច័ន្ទសីមានាពេលបច្ចុប្បន្នលើសពីនោះក្រោយពីដឹងតម្លៃច្រៀងចេញពីតន់ច័ន្ទសីមាក្នុងតម្លៃខ្ទង់ 10,000 ដុល្លារនេះហើយក៏មានការវែងញែកពីសំណាក់មហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនថាតម្លៃនេះហាក់ខ្ពស់បន្តិចយ៉ាងណាមិញនៅព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2020នេះដែរលោកយឹមតាស្រង់ក៏បានបញ្ជាក់ដែរមកកាន់ប្រជាប្រិយថាក្នុងមង្គលកម្មវិធីការជប់លៀងនិងខួបកំណើតដែលចាត់ដែលសីមាយកតម្លៃ 20,000 ដុល្លារនោះគឺសំដៅទៅលើកម្មវិធីរបស់អ្នកដែលមានជីវភាពក្រាន់បើខ្លាំងពោលគឺត្រកូលអភិជនដូច្នេះតម្លៃនេះប្រសិនបើគាត់ពេញចិត្តការច្រៀងរបស់សីមាគាត់នឹងអាចធ្វើបាននាយកគ្រប់គ្រងផលិតកម្ម Galaxy នៅវត្តរាបានឲ្យដឹងបន្ថែមទៀតថាទៅលើតម្លៃវិញនោះនៅស្រុកយើងក៏មានតារាច្រៀងចំនួនបាទតារាចម្រៀងមួយចំនួនបានកំណត់តម្លៃទៀតជាងនេះរួចហើយតែតារាចម្រៀងផលិតកម្ម Galaxy នៅវត្តរាគឺមានស្តង់ដារយ៉ាងណាមិញក្រោយពីបានបញ្ជាក់ខាងលើហើយនោះលោកជឹមតាស្រង់ក៏បានបញ្ជាក់ថាកម្មវិធីនេះខាងគណៈគ្រប់គ្រងផលិតកម្មក៏មិនផ្ដោតខ្លាំងណាស់ណាដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាតាន់ច័ន្ទសីមាបាទតែមានតម្លៃខ្លួនរហូតដល់ 20,000 ដុល្លារនៅក្នុងការច្រៀងនៅក្នុងកម្មវិធីម្ដងម្ដងនោះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា